ហើយបាទចុងវគ្គទៅហើយបាទយើងឃើញថាក្រោនក៏ប្រយ័ត្នប្រយែងដែរទោះបីជាមានព្រៀបបាទបន្ទាប់ពីអុកសវ័នបាទរបស់វិសាខាត្រូវបានទទួលបានកាកកោះពីសតតម្លាក់ឲ្យមូស្លីមបាទបញ្ជូនឲ្យធីវ៉ាធីវ៉ាបដូរទិសដៅទៅតំបន់ខាងឆ្វេងឲ្យនីតូនីតូបញ្ជូនឲ្យយូដៃយូដៃយូដៃចោះមកខាងស្ដាំ ពីសតពីសតកលើទៅអូហ្វូហ្វូចូលតែបំរើប្រយុទ្ធបាទសញ្ជាតិលីវេយ៉ាអាចរកគ្រាប់បាទជូនក្នុងពេញក្រមនៃសប្តាហ៍ទី1នៃលីកកម្ពុជារដូវកាល 2024-2025